បាទ admin សូមជម្រាបសួរបាទក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាបាទមកកាន់ការចែកជូននៅតម្រុយឆ្នោតខ្មែរបាទប្រចាំថ្ងៃបាទថ្ងៃនេះវិលត្រឡប់មកជួបនឹង admin សារជាថ្មីទៀតហើយបាទបងប្អូនទាំងគ្នាបាទសម្រាប់មកចែកជូននៅតម្រុយបាទឆ្នោតខ្មែរអញ្ចឹងបាទសម្រាប់ថ្ងៃនេះផងដែរបាទ admin មានលេខតម្រុយពិសេសល្អសម្រាប់ចែកជូនទៅដល់បងប្អូនទាំងគ្នាបាទចឹងបើមុននឹងឈានទៅមើលនៅតម្រុយសម្រាប់ថ្ងៃនេះពុកម៉ែបងប្អូនទាំងគ្នាបាទកុំភ្លេចបាទជួយចុច Subscribe នៅ Channel របស់ Admin ម្នាក់មួយផងបាទដើម្បីជាការតាមដានណានៅតម្រុយបាទជាប្រចាំថ្ងៃផងដែរចឹងបាទកុំឲ្យខាតពេលវេលាយូរបាទពុកម៉ែបងប្អូនបាទទៅទស្សនានៅបាទតម្រុយសម្រាប់ថ្ងៃនេះតែម្ដងចឹងសម្រាប់តម្រុយបាទលេខដំបូងរបស់យើងគឺខ្ទង់អូសបាទថ្ងៃនេះបាទ admin មានលេខបាទសម្រាប់ខ្ទង់អូសរបស់យើងបាទយើងអូសនៅខ្ទង់ខ្សែនិងសម្រាប់មួយខ្ទង់ទៀតសម្រាប់លេខអូសយើងអូសនៅខ្ទង់8បងប្អូនបាទចឹងបាទសម្រាប់ពីរលេខរបស់យើងវិញសម្រាប់ពីរលេខរបស់យើងនៅថ្ងៃនេះផងដែរយើងមានលេខ24មួយខ្ទង់ទៀតលេខ57លេខ96នៅមួយខ្ទង់ទៀតខ្ទង់ចុងក្រោយរបស់យើងគឺយើងមានលេខ77ផងដែរបាទបាទលេខរបស់ admin បាទអាចយើងលេងបានទាំង A B C D បាទជាស្រ័យបាទបាទបាទសម្រាប់លេខធំ3លេខរបស់យើងវិញនៅថ្ងៃនេះយើងលេងនៅលេខ475គុណបាទខ្ទង់ទៀតយើងមានលេខ297បាទមួយខ្ទង់ទៀតយើងមាន674បាទចឹងបាទពុកម៉ែបងប្អូនទាំងគ្នាបាទសម្រាប់លេខតម្រុយនៅថ្ងៃនេះផងដែរបាទសម្រាប់ខ្ទង់ទី1បាទលេខអូសបាទយើងមានអូសខ្សែនិងអូស8បាទចំពោះលេខ2លេខរបស់យើងវិញយើងមានលេខ24 57 96និងលេខ77បាទយើងអាចលេងទាំង B C D បាទសម្រាប់ឆ្នោតខ្មែរបាទនិងលេខធំ3លេខរបស់យើងវិញយើងមានលេខ475គុណនិងខ្ទង់ទៀតយើងមានលេខ297គុណដូចគ្នាបាទនិងខ្ទង់ចុងក្រោយរបស់យើងយើងមានលេខ674បាទចឹងបាទពុកម៉ែបងប្អូនទាំងគ្នាបាទក៏អាចយកទៅលេងទៅផ្សងសំណាងបានបាទសម្រាប់តម្រុយ admin នៅថ្ងៃនេះបាទចឹងបាទពី admin នៅថ្ងៃនេះផងដែរបាទមានតែប៉ុណ្្នឹងទេបាទសម្រាប់មកចែកជូនជាតម្រុយបាទទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាបាទជាចុងក្រោយបាទ admin បាទសូមជូនពរបាទពុកម៉ែបងប្អូនទាំងគ្នាបាទសូមសុខភាពល្អសំណាងល្អបាទរកស៊ីទៅទានមានបានគ្រប់ក្រុមគ្រួសារផងដែរចឹងបាទមកជួបនឹង admin បាទនៅថ្ងៃស្អែកជាបន្តទៀតមកចែកជូនតម្រុយបាទជាប្រចាំថ្ងៃផងដែរចឹងបាទ admin បាទក៏សូមអរគុណបាទទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាបាទជម្រាបលាបាទ